សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានសម្រេចយកដីនិងព្រៃនៅជុំវិញសួនសត្វភ្នំតាម៉ៅពីក្រុមហ៊ុនមករក្សាទុកវិញ រាជធានីភ្នំពេញសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានសម្រេចយកដីនិងព្រៃនៅជុំវិញសួនសត្វភ្នំតាម៉ៅពីក្រុមហ៊ុនមករក្សាទុកនិងបញ្ជាឲ្យដាំដើមឈើឡើងវិញលើដីដែលក្រុមហ៊ុនបានឈូសឆាយកន្លងមកសម្តេចតេជោហ៊ុនសែនបានប្រកាសបទបញ្ជាលើ Facebook ផ្លូវការរបស់សម្តេចដែលមានខ្លឹមសារទាំងស្រុងថាបងប្អូនជុំរួមជាតិទីគោរពស្រឡាញ់ប៉ុន្មានថ្ងៃមកនេះមានសំណុំពរជាច្រើនមករីរដ្ឋាភិបាលដើម្បីរក្សាទុកព្រៃនៅក្បែរសួនសត្វភ្នំតាម៉ៅទោះបីក្រសួងកសិកម្មបានពន្យល់ថាសួនសត្វភ្នំតាម៉ៅមិនមានផលប៉ះពាល់ក៏ដោយសម្តេចនាយករដ្ឋមន្ត្រីបានបន្តថាក្នុងនាមជាអ្នកទទួលខុសត្រូវខ្ពស់បំផុតនៃរាជរដ្ឋាភិបាលខ្ញុំសូមចេញបញ្ជា1លុបចោលទាំងអស់នៅរាល់ការអនុញ្ញាតឲ្យធ្វើការដោះដូរនិងអភិវឌ្ឍ2រក្សាទុកដីនិងព្រៃនៅជុំវិញសួនសត្វភ្នំតាម៉ៅជាដីដែលត្រូវការពីនិងអភិរក្សដោយក្រសួងកសិកម្មសម្តេចបានបន្តថាក្រុមហ៊ុនដែលបានឈូសឆាយត្រូវបញ្ឈប់សកម្មភាពក្រុមហ៊ុនដែលបានឈូសឆាយត្រូវបញ្ឈប់សកម្មភាពនិងត្រូវដាំឈើឡើងវិញលើដីដែលបានឈូសឆាយព្រមជាមួយគ្នានោះសម្តេចបានសម្ដែងការអរគុណចំពោះបងប្អូនជុំរួមជាតិដែលបានចូលរួមផ្ដល់យោបល់ប្រកបដោយការស្ថាបនាការសម្រេចលុបចោលទាំងអស់នៅរាល់ការអនុញ្ញាតឲ្យធ្វើការដោះដូរនិងអភិវឌ្ឍដីនៅភ្នំតាម៉ៅនិងសម្រេចរក្សាទុកដីនិងព្រៃនៅជុំវិញសួនសត្វភ្នំតាម៉ៅជាដីដែលត្រូវការពីនិងអភិរក្សនោះធ្វើឡើងក្រោយពីចលនាយ៉ាងផុសផុលក្នុងបណ្ដាញសង្គមទាមទារឲ្យរក្សាដីព្រៃភ្នំតាម៉ៅគូរំលឹកផងដែលថារាជរដ្ឋាភិបាលបានចេញសរចំណត់តាំងពីថ្ងៃទី14ខែមករាឆ្នាំ2022សម្រាប់កាត់ដីជាង 1,000 ហិកតានៅតំបន់ភ្នំតាម៉ៅទៅឲ្យក្រុមហ៊ុនចំនួន2ដើម្បីធ្វើការអភិវឌ្ឍជាថ្នូរនឹងការដោះដូរដីនៅខេត្តសៀមរាបនិងតំបន់មួយចំនួនទៀតកន្លងមករដ្ឋាភិបាលសម្រាប់យកតំបន់ភ្នំតាម៉ៅសម្រាប់ធ្វើការអភិវឌ្ឍដោយសារតែតំបន់នោះនៅក្បែរទីក្រុងក្បែរព្រលានយន្តហោះថ្មីនិងជាតំបន់ទេសចរណ៍បាទីខណៈតំបន់នោះពោពេញដោយដីខ្សាច់ព្រៃឈើមិនមានការលូតលាស់ល្អនិងពុំមានសត្វព្រៃសំខាន់នោះទេការសម្រេចកន្លងមកយកដីភ្នំតាម៉ៅឲ្យក្រុមហ៊ុនអភិវឌ្ឍន៍ទទួលបាននូវការរិះគន់ដោយទឹកបាក់ទំនប់រហូតមានការប្រកាសពីការធ្វើភាគីការមិនប្រើប្រាស់ផលិតផលនិងសេវាកម្មរបស់ក្រុមហ៊ុនដែលវិនិយោគដែលធ្វើឲ្យបាត់បង់ព្រៃឈើនិងជំរកសត្វព្រៃនៅភ្នំតាម៉ៅកាលពីថ្ងៃទី4ខែសីហាឆ្នាំ2022កន្លងទៅរដ្ឋាភិបាលព្រៃឈើក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានលើកឡើងថាតំបន់ភ្នំតាម៉ៅជាតំបន់ស្ថានីយ៍ស្ដារព្រៃឈើមួយដែលមានដំណុះឈើដាំប្រភេទអាកាសយ៉ាព្រៃខ្យល់និងឈើធម្មជាតិហើយតំបន់នេះពោពេញទៅដោយដីខ្សាច់និងដំណុះឈើដែលមិនមានការលូតលាស់ល្អរដ្ឋបាលព្រៃឈើបន្តថាករណីនេះហើយបានជារដ្ឋាភិបាលសម្រាប់យកតំបន់នេះសម្រាប់ធ្វើការអភិវឌ្ឍមិនមែនការលូតដូរនោះទេខណៈតំបន់នោះស្ថិតនៅក្បែរទីក្រុងនិងក្បែរព្រលានយន្តហោះថ្មីនិងជាតំបន់ទេសចរទន្លេបាទីយ៉ាងណាមិញនៅព្រឹកថ្ងៃទី7ខែសីហានេះសម្តេចតេជោសម្រេចបញ្ឈប់ក្រុមហ៊ុនពីការអភិវឌ្ឍនិងយកដីនិងព្រៃនៅជុំវិញសួនសត្វភ្នំតាម៉ៅមកព្រះសាទុកវិញទទួលការសាទរយ៉ាងខ្លាំងក្លាពីសំណាក់ប្រជាពលរដ្ឋYou don't do well, I'ma make hella sure that I don't become you. Ha!